ក្រាន់តែលើអំពីឈ្មោះប្រាសាទបន្ទាយស្រីគ្មាននរណាមានអ្នកថាมันស្គាល់នោះទេជាពិសេសនៅពេលដែលទៅលេងខេត្តសៀមរាបក្រៅពីការទស្សនាប្រាសាទអង្គវត្តនោះគេក៏មិនភ្លេចឈៀងទៅលេងប្រាសាទបន្ទាយស្រីផងដែរដោយសារតែមានឈ្មោះថាប្រាសាទបន្ទាយស្រីនេះបានជាមានភ يو ទេស្សចរចរណកកតែងតែចាប់អារម្មណ៍និងតែងតែមានចម្ងល់អំពីមូលហេតុនៃការដាក់ឈ្មោះប្រាសាទនេះថាបន្ទាយស្រី ដូចនេះនៅក្នុងវីដេអូនេះខ្ញុំបាទនឹងលើកយកប្រវត្តិសង្ខេបត្រួសត្រាសមួយចំនួនអំពីដើមចំមនៃការកសាងប្រាសាទនេះឡើងក៏ដូចជាប្រវត្តិនៃឈ្មោះប្រាសាទបន្ទាស្រីនេះផងដែរខ្ញុំបាទម៉ៅសុខខែមសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់រាប់អានខ្ញុំជាមេការទេសចរតំបន់ភ្នំពេញនិងតំបន់សៀមរាបខ្ញុំបានត្រឡប់មកវិញបន្ទាប់ពីអវត្តមានអស់កាលដល់យូរ ហើយក៏ពិតជាមានការនឹករលឹកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាយ៉ាងខ្លាំងពន់ពេកតើពុកម៉ែបងប្អូនទាំងអស់គ្នាមានសោកតក់យ៉ាងណាហើយចំណែកឯខ្ញុំអ َن េះវិញមានការមុមមៀញឹកខ្លាំងគួសមបន្ទាប់ពីចូលបំរើការងារវិញឆ្លៀតពេលទំនេរពីការងារក៏ធ្វើវីដេអូមួយចំនួនដើម្បីចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តក្រោយពេលសម្រាកពីការងារពុកម៉ែបងប្អូនទាំងអស់គ្នា តើប្រាសាទបន្ទាស្រីជាអ្វីស្រីនៅទីនេះមានន័យថាមង្គលឬសួស្ដីតែឈ្មោះថាបន្ទាស្រីនេះហៅក្រោយមកទេឯឈ្មោះដើមជាភាសាស anskrit ថាអេសវរៈបុរៈប្រែថាឋានរបស់ព្រះអេសោដូច្នេះហើយបានជាប្រតិមាសំខាន់បំផុតដែលពីមុនមកដម្កល់នៅក្នុងគាស់គ្រឹះនោះគឺជាលឹងប្រាសាទបន្ទាស្រីមានទំហំតុចល្មមទេ តែនេះជ uh ាអាលង្ការដ៏វិចិត្រមួយនៃសិល្បៈខ្មែរបើពិនិត្យលើក្បោបក្បាច់រចនាលើថ្មពណ៌ប្រកាឈុកនោះពុកម៉ែបងប្អូនអគារទាំងអមលហមាននៅទាបទាំងដីរៀបគ្នាសងខាងខ្សែត្រូងមួយរុតជួរពីកាតេលិចប្រាសាទទាំងមូលពុំត្រឹមតែជាទីសក្ការៈសម្រាប់ធ្វើបន់ធម្មតាឡើយគឺរៀបចំសម្រាប់ជន់ពីទីឆ្ងាយឆ្ងាយមកសម្ពះធ្វើបុជានិយាយកិច្ចផង អ្វីៗអ្វីៗត្រូវបានរៀបចំឡើងតាមលំដាប់ថ្នាក់ស្របទៅតាមគណិតជាមូលដ្ឋានដែលមានប្រភពមកពីឥណ្ឌាពលគឺថានេះគឺជាលំនៅឋាននៃតេបនិកជនានាសពថ្ងៃនេះមានទេសចរមកទស្សនាពីក្រុមទឹស្ទីច្រើនកុះកតែចំនួនដើមមានតែអភិជនខ្លះប៉ុណ្ណោះទៅប្រអាចចូលទៅដល់ក្នុងផ្នែកកណ្ដាលនៃប្រាសាទនេះបានរីឯរាជប្រជាចូលពីខាងទ្វារខាងកើតអមដោយអាគីយផ្សេងៗនៅសងខាងនោះ มันអាចចូលទៅដល់ផ្នែកកណ្ដាលប្រាសាទបានទេពេលដែលមានបុនផ្សេងផ្សេង។ប្រាសាទបន្ទាយស្រីនេះសាងឡើងដោយមន្ត្រីមួយរូបដែលមានងារជាព្រះគ្រូនៃប្របាតរាជចេនត្ររម័ននិងបុត្ររបស់ព្រះអង្គប្រនាមប្របាតចៃវរម័នទី5។ប្រាសាទនេះផ្ដើមកសាងឡើងនៅឆ្នាំ967ដើម្បីឧទ្ទិសថ្វាយដល់ព្រះអេសូរដែលមាននាមពិសេសថាត្រៃភូវនៈមហេសវរៈ។ ការកសាងប្រាសាទនេះក៏មានការចូលរួមពីប្អូនប្រុសម្នាក់និងប្អូនស្រីម្នាក់របស់ប្រកូផងដែរនេះបើយោងតាមសិលាចារឹកជាភាសាខ្មែរបុរាណមានពីរបន្ទាត់ស្ថិតនៅមេបញ្ជាទ្វារនៃវិចិត្រសាលទិសនារដីក្បាយគម្ពីងទី2ចារឈ្មោះអ្នកកសាងប្រាសាទគឺព្រៀមយ៉ាងជិវរិហៈនិងប្អូនប្រុសរបស់គាត់មានឈ្មោះថាវិស្ណុគូមាចម្លាក់ក្បោបក្បាច់រចនានៅទីនេះមានភាពលំអិតខ្លាំងណាស់ ធ្វើឲ្យគេឯងរលគ្នានិយមហៅប្រាសាទនេះថាជាអលង្ការដ៏ប្រណិតនៃសិល្បៈខ្មែរប្រាសាទបន្ទាយស្រីចាប់ផ្ដើមពីទិសខាងកើតនឹងត្រូវឆ្លងកាត់ខ្លងទ្វាចំនួន4ដើម្បីចូលទៅដល់ចំណុចកណ្ដាលនៃប្រាសាទដែលមានហោត្រៃចំនួន2ទូពមចំនួន3ប្រាសាទបន្ទាយស្រីជាប្រាសាទដំបងដែលឃើញរឿងនិទានឆ្លាក់នៅលើហោជាងពលគឺពុំមែនគ្រាន់តែឆ្លាក់រូបទេពអអ្វីមួយ ឬក្បាច់លំអតូលតែឯងនោះទេរឿងនិទានទាំងនោះមានដូចជានៅលើហោជាងទ្វារច្រកចូលខាងកើតគឺជាចម្លាក់ព្រះអិនគង់លើដំរីក្បាលបីដំរីក្បាលបីនេះមានភ្លុក4ដែលជាយិនចំនេះរបស់ព្រះអិនដំរីក្បាលបីនេះកើតចេញមកពីការកោសម្មតដកព្រះអិនគឺជាកម្ពូលនៃទេពនិករទាំងពួងនៅក្នុងប្រមាញ់សាសនាឆ្លងផុតខ្លងទ្វារនេះទៅ នៅពេលដែលបងប្អូនធ្វើដំណើរបានពាក់កណ្ដាលស្ពានហាលបាត់ឆ្វេងបងប្អូននឹងឃើញអគារមួយនៅខាងមុខអគារនោះមានハウជាងមួយដែលមានចំឡាក់រៀបរပ်អំពីព្រះអេសូនិងព្រះនាងប៉ាវទីដែលជាអគ្គមហេសីរបស់ទ្រង់គង់នៅលើកូនណុនដិនកូនណុនដិននេះជាយានជំនិះរបស់ព្រះអេសូនៅក្នុងព្រំបញ្ញសាសនាមានព្រះសំខាន់សំខាន់ចំនួន3ព្រះអេសូគឺជាអ្នកបង្កើតនិងបំផ្លាញលោក ព្រះនរាយីគឺជាអ្នកថែរសាលោកនិងព្រះព្រំគឺជាអ្នកបង្កើតលោកពកគੰដាលស្ពីនហាលបតស្ដាំបងប្អូននឹងឃើញអកียមួយដែលនៅលើអកียនោះមានចំណ្លតិព័រនីអំពីនរៈសិង្ហដែលជាអវតារទី4របស់ព្រះនរាយីហិយៈឈ្មោះហេរញ្ញកាសពូមានរឿងមួយនិទានថាមានយៈមួយបានទទួលពរពីព្រះព្រំបានឲ្យស្្លាប់ពេលថ្ងៃឬពេលយប់ มันสลับដោយអាវុធដាវលំពេងมันสลับលើដីទឹកអាកាសมันสลับក្រោមដីមនុស្សអាទិទេពសัตว์มันสลับក្នុងឬក្រៅផ្ទះក៏ប៉ុន្តែចុងក្រោយនរៈសិង្ហដែលមានពែកណ្ដាលជាមនុស្សពែកណ្ដាលជាសត្វប្រើกระจកសម្រាប់រយៈនោះនៅលើផ្លូវរបស់ទ្រង់ងារពេលក្បាលប្រលប់នៅក្នុងមាត់ទ្វាវាំងរបស់រយៈនោះ មុនបងប្អូនទៅដល់ខ្លងទ្វាទី2ខាងស្ដាំដៃមានចម្លាក់ហោជាងនៅក្នុងផ្តលដៃមួយដែលនិយាយអំពីរឿងរាមកេរ្តិ៍ត្រង់ឈុតឆាកក្រុងរៀបចាប់យកនាងសេដាហោះទៅកាន់រគលង្កាក្រុងរៀបបានចាត់អយ្យមម្នាក់ឈ្មោះមេរីកាក្រឡាខ្លួនធ្វើជាកដានមាសដើម្បីឲ្យប្ររីមតាមចាប់តាមសំណូមពររបស់នាងសេដា អាមេរិកាបានខ្លែងសំឡេងជាព្រះរាមដងហើយហើយឲ្យប្អូនជួយនាងសេដាក៏អងវព្រះលាក់ឲ្យទៅជួយព្រះរាមក្រោយពេលដែលប្រលាក់ចាក់ចេញទៅក្រុងរៀបបានក៏ឡាខ្លួនធ្វើជាតបមុខបណ្ណបាទពីព្រះនាងសេដារួយក៏ចាប់ប្រិនាងសេដាយកទៅតែម្ដងនៅចំកណ្ដាលខ្លងទ្វាច្រកចូលទី2មានជើងតម្កល់លឹងមួយនិងសិលាចរឹក4ផ្ទាំង ជានៅលើមេបញ្ឈរទ្វាជាភាសាខ្មែរនិងភាសាសំស្ក្រឹតនៅក្នុងរជ្ជកាលរបស់ប្របាទជ័យវរ្ម័នទី5សិលាចារឹកនេះបានពពណ៌នារៀបបញ្ជីរបស់ព្រះអង្គអឲ្យកសាងប្រាសាទការឧទ្ទិសប្រាសាទចម្ពោះព្រះអេសោនិងប្រភេទដ៏វាយផ្សេងផ្សេងដែលបានថ្វាយចំពោះទីសក្ការៈបូជានេះ នៅពេលដែលបងប្អូនឆ្លងផុតคลองទ្វាទី2បងប្អូននឹងដើរកាត់ស្ពានហាលឆ្លងកាត់កសន្តឹកនៅខាងចុងស្ពានហាលបងប្អូននឹងទៅដល់คลองទ្វាទី3របស់ប្រាសាទបន្ទាយស្រីនៅក្នុងហោជាងคลองទ្វាទី3បងប្អូនឃើញមានចម្លាក់ដែលពណ៌នាអំពីព្រះនាងศรีលักษមីកំពុងតែទទួលពរពីដំរីក្នុងឱកាសដែលព្រះនាងអបិសេតជាមួយនឹងព្រះនរាយនៅលើហោជាងคลองទ្វាទី4 បងប្អូនឃើញចម្លាក់ដែលនិយាយអំពីព្រះឥសូររមដើម្បីបំផ្លាញពិភពលោកចាស់នឹងបកើតឡើងជាថ្មីនៅក្បែរជើងរបស់ព្រះអង្គមានអ្នកភ្លេងម្នាក់កំពុងតែស្គរនិងម្នាក់ទៀតជាទេវីករីកលាមលយៈដែលមានរូបសម្ផស្សអាក្រក់តាមរយៈអតិពលរបស់ម្ចាស់របស់ទ្រង់បងប្អូនចម្លាក់នៅលើហោជាងខាងកើតនៃហោត្រ័យខាងត្បូងរបស់ប្រាសាទបន្ទាយស្រីពពណ៌នីអំពីយៈក្រងរៀបដែលមានក្បាលដប់ដៃ20 អង្រួនភ្នំកៃឡាស់ដែលជាលំនៅឋានរបស់ព្រះអេសោនិងព្រះនាងបាវតិព្រះអេសោទ្រង់ព្រះពីរោទ៍ក៏ប្រើមរៀមមេជើងសង្កត់ក្រងរៀបក្នុងភ្នំនេះក្រងរៀបពោលសរសើរព្រះអេសោអស់រយៈពេល1000ឆ្នាំទៅពធ្វើឲ្យទ្រង់សពប្រតិក៏ដោះលែងឲ្យព្រះអេសោក៏បានប្រទៀនដាវតុបមួយដល់ក្រងរៀបចំឡាក់នៅលើហោជាងខាងលិចរបស់ហោត្រៃដ odal នេះដែរ ចំណ락នេះពីពណ៌នីអំពីឈុតប្រកាមដែលជាអតិទេពនៃស្នេហាបាញ់ប្រួញកាមទេពទៅលើបេះដូងរបស់ព្រះអ៊ីសូដែលកំពុងតាំងសមាធិព្រះអ៊ីសូទ្រង់ប្រេះភ ਿਰ ោធចំពោះការរំខាននេះក៏បើកប្រណេតទី3របស់ទ្រង់ធ្វើឲ្យប្រកាមឆេះរលាយคลายជាផេះអតិពលនៃប្រួញបានធ្វើឲ្យព្រះអ៊ីសូទ្រង់លងស្នេហ៍ជាមួយនឹងនាងបាវតិចំណងស្នេហ៍នេះបង្កើតបានជាទេវៈមួយអង្គមានប្រនាមថាស្កន្តា ជាទេវសង្គ្រាមនឹងមានអនុភិបកម្ចាត់យៈតារកដែលបានមកអុកលុកឋានអាទិទេពហើយជាងនៅលើទ្វារខ نگ លិចរបស់ប្រាសាទចម្លាក់ពីពរនីអំពីរឿងរាមកេរ្តិ៍ត្រង់ឈុតស្ដាច់ពីលីនឹងសគ្រីបដែលជាបងនឹងប្អូនច្បាំងគ្នាដោយពីលីបានយល់ច្រឡំថាសគ្រីបបានបတ်រូងភ្នំនៅពេលដែលត្រង់ប្រយុទ្ធគ្នាជាមួយនឹងស្ដាច់ក្របីទូភីក្នុងគោលបំណងឲ្យព្រះអង្គសកុតនៅក្នុងរូងភ្នំនោះ ហើយពៀលីនឹងគ្រប់គ្រងរៀបចាប់អលាំងចំនួនពេលពៀលីចេញពីរូងភ្នំបានហើយត្រង់កដោះស្បែកជើងវាយក្បាលសគ្រីបនិងបណ្ដឹងសគ្រីបឲ្យទៅរសនៅក្នុងព្រៃបន្ទាប់ពីនោះមកសគ្រីបបានជួបនឹងព្រះរាមព្រមទាំងសុំចងសម្ព័ន្ធភាពជាមួយគ្នានិងសុំឲ្យព្រះរាមបាញ់ព្រួយសម្រាប់ពៀលីដើម្បីបំបត្តិភាពអាម៉ាស់របស់ខ្លួនព្រះរាមបានលុបបាញ់ពៀលីនៅពេលដែលពៀលីកំពុងប្រយុទ្ធជាមួយនឹងសគ្រីប ក្រៅពីពេលត្រូវប្រួញពាលីបានដួលស្លាប់នៅលើផ្លូវមហេសីរបស់ត្រង់ដែលមានឈ្មោះថាដារ៉ាសុគ្រីបក៏បានឡើងក្រងរេជបន្តចាប់ពីពេលនោះមកនៅតាមហោជាងនៃទួព ோம் ទាំងបីមានចំណាក់ដូចៗគ្នាទៅតាមទឹះនីមួយៗទឹះខាងកើតព្រះអិនជាអទីទេពនៃភ្លៀងផ្គររន្ទះនឹងខ្យល់ព្យុះមានយានជំនីសជាដំរីកបាល់បីទឹះខាងលិចព្រះភិរុនជាអទីទេពនៃទឹកភ្លៀងមានយានជំនីសជាសត្រហង ទិសខាងត្បូងព្រះយមរាជាអទីទេពនៅសក្តិសល ap មានយានជំនិះជាសត្វក្របីទិសខាងជើងព្រះកុវេរៈជាអទីទេពនៅទ្រពសម្បត្តិមានយានជំនិះជាឫហូហើយជាងខាងលិចរបស់ハウត្រៃខាងជើងរបស់ប្រាសាទគឺជាម្លាក់បញ្ញាញអំពីព្រះគ្រឹស្ណៈសម្រាប់ឧបុកមៀឈ្មោះកម្ស័កកម្ស័កគឺជាក្សត្រនៃនគរមិទ្ធរៈដោយដំណាលទាយថាត្រង់នឹងត្រូវស្លាប់ក្រោមដៃក្មួយរបស់ត្រង់ស្ដាច់កម្ស័ក ក៏បញ្ជាឲ្យគេសម្រាប់បុត្រទាំងអស់របស់ប្អូនស្រីត្រង់មានតៃពលរៀមនឹងគ្រឹស្ណៈទេដែលត្រូវបានគេលួចចម្លៀសនឹងមានជីវិតរស់ដោយដឹងថាគ្រឹស្ណៈជាក្មួយរបស់ត្រង់ត្រង់ក៏តាមឈ្នាននេះនឹងពនប៉ងសម្រាប់តែมันបានសម្្រាច់ក៏ត្រូវស្លាប់ក្រំដៃគ្រឹស្ណៈវិញហោជាងខាងកើតរបស់ហោត្រៃដដែលចម្លាក់បង្ហាញអំពីព្រះអិនគង់លើដំរីបង្អោភ្លៀងដើម្បីពន្លត់ភ្លើងនៅប្រៃខត្តវៈសង្គ្រោះនេតៈសក ដែលជាមិត្តរបស់ត្រង់ព្រះអាគីក៏សមជំនួយពីគ្រឹស្ណៈនិងពលរិមដើម្បីបាញ់ប្រួនប្រឆាំងភ្លៀងធ្លាក់នោះពុកម៉ែបងប្អូននៅមានរឿងរ៉ាវទេវកថាល្បីល្បីជាច្រើនទៀតដែលឆ្លាក់នៅលើផ្ដែរនិងហោជាងរបស់ប្រាសាទបន្ទាស្រីនៅមិនតាន់បានលើកយកមករៀបរាប់ក្នុងវីដេអូនេះទេខ្ញុំនឹងលើកយកមកបង្ហាញដោយសង្ខេបនៅក្នុងវីដេអូរបស់ខ្ញុំក្រោយៗទៀត មិនតែប៉ុណ្ណោះមានហើយជាង2ដ៏ល្អនៃប្រាសាទបន្ទាស្រីដែលសពថ្ងៃតាំងនៅក្នុងសារៈមន្ត្រីជាតិភ្នំពេញនិងសារៈមន្ត្រីគីមេតប៉ារីសប្រទេសបារាំងពុកម៉ែបងប្អូនគួររំលឹកផងដែរថាអ្នកស្រាវជ្រាវរកឃើញប្រាសាទបន្ទាស្រីនៅឆ្នាំ1914ប៉ុន្តែទាល់តែមានការលួចចម្លាក់ថ្មខ្លះខ្លះនៅឆ្នាំ1923មកទៅបសាលាបារាំងចុងបូពារៀបចំកັບឆការព្រៃ និងធ្វើកំណាយបន្តិចបន្តួចនៅឆ្នាំបន្ទាប់នោះក្រមអវ៉ាតនៃសាលាបរាំងចុងបូពាមន្តីអភិរក្សអង្គរជួសជុលប្រាសាទនេះនៅឆ្នាំ1931ដល់ឆ្នាំ1936តាមក្បួនខ្នាតថ្មីមួយទៀតនៅចំនួននោះហើយដែលបានគេអនុវត្តមុនគេនៅតំបន់អង្គរក្បួនខ្នាតរបៀបជួសជុលនោះហៅថា Anastylosis មានការជួសជុលคลាស់ៗទៀតនៅឆ្នាំ1952 នៅចន្លោះឆ្នាំ1972និងឆ្នាំ1992ស្ថានភាពតូទទៅមិនបើកផ្លូវឲ្យថែទាំនិងជួសជុលអ្វីទៀតបានឡើយលោកអង្គរទទួលបានចំណាត់ឋានៈជាបេតិកភណ្ឌពិភពលោកនៅឆ្នាំ1992មកភ្លាមក៏ប្រាសាទបន្ទាយស្រីពុំតាន់មានការជួសជុលអ្វីដែររហូតដល់ឆ្នាំ1998ព្រោះពេលនោះសុខភាពក្នុងការទៅទស្សនាពុំតាន់ពេញលឹងទៅឡើយនៅឆ្នាំ2001 អញ្ញាធោជាតិអប្សរាចាប់ផ្ដើមរៀបចំថែទាំរមណីយដ្ឋាននេះឲ្យបិទផ្នែកកណ្ដាលពុំឲ្យចូលទស្សនាក្នុងគោលបំណងការការពារផ្ទាំងចំណាក់ពីឆ្នាំ2002ដល់ឆ្នាំ2005អញ្ញាធោជាតិអប្សរានិងរដ្ឋាភិបាលស្វីសរួមគ្នាបង្កើតកម្មវិធីថែទាំមួយសហប្រតិបត្តិការនេះអនុវត្តតមកនៅឆ្នាំ2007-2008មានការរៀបចំឲ្យអ្នកទស្សនាចូលមកតាមលំដាប់លំដោយ ជឿងាងការប្រជ្រៀតគ្នានិងរំខានដល់ការទស្សនាហើយម្យ៉ាងទៀតជឿងាងការបះពាល់ប្រាសាទអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងចូលចិត្តវីដេអូមួយនេះដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតសូមពុកម៉ែបងប្អូនទាំងអស់គ្នាគុំផ្លិតជួយចុច like ជួយ share បើមានការលឺលោះខ្វះខាតការអធិប្បាយពុំសមរម្យខុសពីបិច ក្នុងប្រការណាមួយនោះសូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាអធិស្ឋៃខ្ញុំបាទសូមគោរពជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អសេចក្តីសុខគ្រប់ក្រុមគ្រួសារខ្ញុំនឹងជួបពុកម៉ែបងប្អូននៅវីដេអូក្រោយៗទៀតអរគុណច្រើនជម្រាបលា